បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ គឺជាតារាកំ្លែងដល់3មួយរូបក្នុងក្រុមរបស់លោកពាក់មីនិងប្រចាំស្ថានីយទូរទស្សន៍ស៊ីធីអិនតែងតែបង្កឲ្យមានការផ្ទុះសំណើជាខ្លាំងដល់មហាជននានាតាមរយៈវោហារស័ព្ទចាក់ទឹកមិនលេចតែម្ដងទើបតារាកំ្លែងស្រីរូបនេះតែងតែទទួលបាននៅការគ្រប់គ្រងមិនចេះរីងស្ងួតនោះឡើយក្រោយមកទៀតតារាកំ្លែងខ្ញុំនិងនាយកៃដបានទទួលចំណងដៃកូនម្នាក់ ជាគួរឲ្យស្រឡាញ់បន្ទាប់ពីចាប់ដៃគ្នារៀបការតាមប្រពៃណីយ៉ាងណាមិញគិតមកដល់ពេលនេះកូនសម្រាប់ចិត្តរបស់តារាកំ្លែងខ្ញុំមានអាយុមួយឆ្នាំត្រឹមគណៈពេលនេះកូនក៏មានសុខភាពល្អនិងទទួលបានការស្រឡាញ់ថែទាំនិងព្រមទាំងភាពកក់ក្ដៅពេញលិញពីនាងនិងស្វាមី ស្រាប់តែតារាកំ្លែងខ្ញុំដាច់ចិត្តទំលេរឿងឈឺចាប់មួយដោយកាលនាងសម្រាលកូនថ្ងៃដំបូងខ្ញុំមិនអាចទៅជិតមើលថែកូនបានទេដោយកូនត្រូវបញ្ចូលទៅកាន់មន្ទីរពេទ្យផ្សេងៗគ្នាព្រោះកាលនោះនាងពពោះបានត្រឹមតែ7ខែក៏បែកទឹកភ្លោះសម្រាប់កូនតែម្ដងក្រៅពីរៀបរាប់រឿងការឈឺចាប់មួយនេះខ្ញុំក៏បានជូនពរដល់ថ្ងៃកំណើតកូនប្រកបដោយក្តីស្រឡាញ់ ថ្ងៃទី16ខែ6ឆ្នាំ2021មួយឆ្នាំគត់ដែលកូនបានរកឃើញពន្លឺថ្ងៃថ្ងៃកំណើតកូនម៉ាក់សូមទេវតាតាមថែរក្សាកូនមានសុខភាពល្អមានអនាគតល្អជួបតែភាពជោគជ័យក្នុងឆាកជីវិតចម្រុងចម្រើនរហូតទៅកូនជាកែវភ្នែកកូនជាបេះដូងថ្លើមប្រមាត់ កូនជាអ្វីៗគ្រប់យ៉ាងរបស់ម៉ាក់ខ្ញុំបានរៀបរាប់តាំងពីដំណើរចាប់កំណើតដឹងថាមានទីពោះដំបូងរហូតដល់កូនអាយុមួយឆ្នាំគត់តាមរយៈរូបភាពបាទដោយខាងក្រោមនេះបាទបន្ទាប់ពីតារាកំ្លែងបាទនាងកណ្ដាហៅខ្ញុំបាទរៀបអាពីពីពីបាទជាមួយលោកបាទអៃកៃដបាទឥឡូវនេះបានមានចំណងដៃបាទកូនមួយជាទីស្រឡាញ់បាទ ផងដែរបាទបព័រមានមកមានតែប៉ុណ្ណេះបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយឡាយបាទសាប់ក្រៃនិងស្អែដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា